បាទនៅក្នុងឱកាសថ្ងៃនេះខ្ញុំមានរថយន្តមួយគ្រឿងបាទដើម្បីយកមកផ្សព្វផ្សាយដូចជាលក់ចែកជូនដល់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរករថយន្តយកទៅប្រើលក្ខណៈគ្រួសារហើយរថយន្តនេះផងដែរបាទគឺម៉ាក Camry ឆ្លាមផលិតនៅឆ្នាំ1998 ABS ដែលមានពណ៌ទឹកមាសណាពុកម៉ែបងប្អូនបាទដូច្នេះពុកម៉ែបងប្អូនដែលចង់បានបាទរថយន្តឆ្លាមយកទៅប្រើលក្ខណៈគ្រួសារអាចមកមើលបាន នៅទីរួមខេត្តបាត់ដំបងបាទឬក៏សាកសួរតាមរយៈលេខទូរស័ព្ទបាទដែលយើងខ្ញុំដាក់បាទដាក់នៅខាងលើហ្នឹងណាបាទហើយបើយើងនិយាយពីសាច់ឡានវិញគឺសាច់ឡានស្អាតបងប្អូនណាមុខក្រោយអត់បុកអត់ប៉ះបាទហើយឯកសារគ្រប់អត់កាត់តអត់ក្លាប់អត់ស្ងោដូពណ៌បាទដូច្នេះពុកម៉ែបងប្អូនដែលចង់បានបាទអាចមកមើលបានណាមកមុនគឺបានមុនបាទកុំទុកឲ្យអឺឡាន Camry ឆ្លាមនេះបាទរំលងផុតបាទពីដៃពុកម៉ែបងប្អូនបាទយកទៅប្រើប្រាស់បាទហើយខាងក្រោយពុកម៉ែបងប្អូនណាខាងក្រោយគឺមានការឡើងបាទឡើង stop 01រួចដល់ហើយណាបាទ stop ធំគឺស្រស់ស្អាតមែនទែនពុកពុកម៉ែបងប្អូនណាគឺអត់មានបែកប្រេះទេបងប្អូនមើលជាក់ស្ដែងអញ្ចឹងណាគឺស្អាតហើយផ្លាកលេខវិញខ្ពស់ទៀតបាទផ្លាកលេខភ្នំពេញ 2K 7487បាទផ្លាកលេខល្អពុកម៉ែបងប្អូនណាបើយើងនិយាយពីសាច់ថ្នាំខាងក្រៅវិញគឺស្អាតបាទស្មើគ្នាថេងបាទគឺអត់មានឆ្កូតក្លែតក្លាញបាទស្លកទេបាទទោះនៅខាងអឺជាហៀងជាហៀងពីមុខពីក្រោយបាទពីលើក្រោយណាសាច់ថ្នាំគឺស្មើគ្នាបាទគឺរលោងបាទរលោងចែងចាំងបាទហើយតកតងនឹងឯកសារអីវិញណាបាទឯកសារគឺគ្រប់ណាឯកសារគ្រប់ពុកម៉ែបងប្អូនកុំភ័យទាំងឡានអត់ពន្ធយកមកឡាយលក់បាទឡាយលក់ជួនពុកម៉ែបងប្អូននេះអត់ទេបាទបាទគឺឡានមានពន្ធត្រឹមត្រូវបាទហើយអឺខាងមុខបាទខាងមុខឡើងកាង01បាទមាន7ក្រោមណាបាទមាន7ក្រោមបាទហើយ stop file គឺឡើងធំអស់ហើយបាទគឺអត់មានពិបាកបងប្អូនយកទៅវះឡើងទេអានេះគឺឡើងអឺមួយអេមហើយពុកម៉ែបងប្អូនណាបាទយើងនិយាយពីសាច់ឡានពួកប្រភេទឆ្លាមនេះបងប្អូនម៉ែបងប្អូនណាគឺផលិតនៅឆ្នាំ98បាទមកដល់2026នេះគឺច្រើនដែរបងប្អូនណាគឺច្រើនអឺច្រើនឆ្នាំដែរហើយតែសាច់ដែកវាគឺនៅរឹងស្អាតអត់ច្រេះបាទអត់ខ្ញែទេបាទគឺសាច់ដែកល្អបាទប្រភេទឆ្លាមនេះគឺមិនងាយរកណាបាទតែឥឡូវយើងចូលមើលខាងក្នុងបងប្អូនណាខាងក្នុងគឺពណ៌លឿងបាទគឺស្រស់ស្អាតណាបាទហើយឡានដែលមានក្នុងលឿងគឺស្អាតណាស់បងប្អូនយើងបើកមកភ្លឺបរយហើយប្រឡាក់មុំមុំហ្នឹងអត់សូវឃើញទេណាបាទគឺស្រស់ស្អាតហើយបើយើងនិយាយពីស្រោមពុកអីវិញគឺគាត់បានដេររួចរាល់ហើយបាទស្រោមពុករួចរាល់ហើយណាអត់មានលហែកឬក៏ប្រលាក់ប្រឡាក់អីទេគឺស្រោមពុកស្អាតហើយបាទហើយបដានលើអីវិញគឺនៅស្អាតអត់ធ្លាក់បាទនៅបដានស៊ីនណាបាទបដានស៊ីនបាទហើយស្រោមចកោតស្រោមចកោតមានហើយពុកម៉ែបងប្អូនណាមានលេងបេងបាទលេងបេងតាមព្រឹមម៉ាស៊ីនត្រជាក់បាទបាទគឺលេងមួយឈុតប្រកបបាទគឺរថយន្តនេះគឺទទួលយកបានខាងក្នុងគឺមានភាពស្រស់ស្អាតបាទហើយជាពិសេសគឺត្រូវពណ៌ត្រូវប៉ាន់ណាពណ៌លឿងនឹងបាទគឺស្រស់ស្អាតបាទនេះគឺស្រោមពុកខាងក្រោយណាបាទគឺនៅសភាពប៉ុណ្ណឹងបងប្អូនណាបាទយើងមើលមួយមួយមកគឺអត់មានអឺលហែកឬក៏ប្រឡាក់អីគឺបញ្ហាទេបាទឡានមួយគ្រឿងនេះគឺយកទៅប្រើតែម្ដងណាគឺមិនពិបាកដេញដូរអីទេបាទកង់គឺនៅកាឡាជ្រៅបាទ90%បាទ90%យកប្រើបានបាទឥឡូវយើងមើលខាងក្រោយពុកម៉ែបងប្អូនណាបាទខាងក្រោយខាងក្រោយបាទនេះកែងវាបាទកែងតកែងស៊ីនណាបាទបាទល្វីវាអីគឺនៅស្អាតបាទគឺរថយន្តឆ្លាមនេះគឺផែនប៉ុណ្ណេះគឺកម្ររកបានបាទគឺកម្ររកបានណាព្រោះអាយុកាលវាច្រើនច្រើនឆ្នាំបាទហើយមើលកប៉ៅអីវិញណាពុកពុកម៉ែបងប្អូនណាកប៉ៅអីវិញគឺនៅស្អាតបាទគឺអត់មានក្រហមឬក៏ច្រេះបាទច្រេះអីគឺនៅស្អាតវាណាបាទមកបាទបាតវាអីវិញគឺស្អាតគឺអត់មានអឺធ្លាប់ដាក់ហ្គាសឬក៏បិទថ្មីអីទេបាទគឺនៅវាអញ្ចឹងណាបាទខាងនេះអីគឺនៅស្អាតបាទ និយាយថាមួយគ្រឿងនេះគឺនៅសំណំតែម្ដងបាទមើលពីក្រោយអីវាគឺនៅអញ្ចឹងបាទគឺនៅឆ្វង់វានេះគឺក្រោយខាងស្ដាំបាទនៅស្រោមពុកអាវទ្វារអាវអីនៅសភាពប៉ុណ្ណឹងបាទដូច្នេះពុកម៉ែបងប្អូនបាទដែលស្រឡាញ់ដូចជា control បាទពេលឡានកម្មរីឆ្លាមបាទវាអាចប្រមើបានបាទឬក៏សាកសួរជាព័ត៌មានអីបានណាបាទអត់មានបញ្ហាទេបងប្អូនហើយតែបងប្អូនឆ្ងល់បាទចុចមកខ្ញុំចាំអឺដល់ជាយោបល់ឬក៏ប្រាប់ព័ត៌មានលម្អិតឲ្យណាបាទបាទនេះធ្នឹមមុខបាទធ្នឹមមុខវាគឺមានលេខកូដនៅសំណុំស៊ីនអញ្ចឹងណាបាទនេះសាក់ស៊ីនវាបាទកែងកែងនេះវានៅវាសាក់ស៊ីនបាទអានេះគឺយ៉ាវជើងបូមអីគឺនៅស្រស់ស្អាតបាទមិនបាច់ខ្លាចកាត់តអីបាទបុកប៉ះមុខអីគឺអត់ទេបាទអញ្ចឹងបងប្អូនចេះមើលឡានក៏ឃើញតែឡាននេះគឺសភាពដកអេមបាទនិយាយរួមទៅប្រភេទឆ្លាមនេះគឺពិបាករកបងប្អូនបាទពិបាករក ទៅពុកម៉ែបងប្អូនបានទស្សនាតាំងពីដើមរហូតដល់ចប់ណាពីក្នុងក្រៅអីគឺគ្រប់ក្លុកកលៀនហើយហើយវីដេអូនេះក៏ឈានចូលទីបញ្ចប់ដែរបាទអញ្ចឹងក៏ជូនពរបងប្អូនដែលតាមដានទស្សនាវីដេអូខ្ញុំបាទតាំងពីដើមហ្នឹងគឺជូនពររកស៊ីមានបានជាជុំអរគុណច្រើនបងប្អូន bye bye.